បាទឥឡូវនេះគឺត្រៀមបញ្ជូនចេញមកហើយបាទសម្រាប់នារីនារីដែលនៅខាងក្នុងរថយន្តនេះយើងមិនទាន់ដឹងថាចំនួនប្រមាណអ្នកទេប៉ុន្តែគ្រាន់តែដឹងថារថយន្តដែលចូលទៅខាងក្នុងនេះគឺចំនួន4រថយន្តបាទរថយន្តសាំយ៉ុងតែម្ដងដែលកម្លាំងយុគឋានបាទប្រឆាំងការជួញដូរមនុស្សនិងការពារនីតិជនបាទត្រៀមในការបញ្ជូនយកចេញទៅបាទនេះគឺបញ្ជូនចេញទៅមួយរថយន្តហើយបាទអញ្ចឹងទៅចំនួន3រថយន្តទៀតបាទដែលត្រៀមនឹងការអឺយកចេញទៅ បាទនេះកម្លាំងយុគឋានការជួយដូរមនុស្សនិងការពារនីតិជនបាទកំពុងតែចុះអឺទីតាំងមួយកន្លែងដែលដែលវាឈ្មោះហៅថាថ្នោតផ្អែមបាទដែលស្ថិតនៅតាមបណ្ដោយផ្លូវរថភ្លើងដែលស្ថិតនៅក្នុងសង្កាត់សង្កាត់ទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទនេះគឺជាទិដ្ឋភាពរួមនៅត្រង់ចំណុចនៃទីតាំងហាងខាងលើតែម្ដងបាទហើយនៅខាងក្នុងយើងអត់ទាន់ដឹងថាតើខាត់ខ្លួនមនុស្សប្រុសស្រីប្រមាណអ្នកនៅឡើយទេហើយមានអ្នកគ្រប់អាយុឬមួយក៏មិនគ្រប់អាយុយ៉ាងណាមិញក៏យើងមិនទាន់ដឹងច្បាស់ 100%ដែរបាទហើយឥឡូវនេះយើងកំពុងតែផ្ដេករូបភាពបាទផ្ទាល់នៅត្រង់ចំណុចទីតាំងកន្លែងកាត់ហេតុដែលយើងឃើញនេះបាទកម្លាំងយុគឋានបាទប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនិងការពារនីតិជនបាទកំពុងតែយករថយន្តបាទនេះរយែចូលទៅខាងក្នុងដើម្បីដាក់មនុស្សបាទដែលនៅខាងក្នុងហ្នឹងហើយយើងអត់ទាន់ថានៅខាងក្នុងហ្នឹងក្នុងការខាត់នេះគឺមានភ្ញៀវដែរឬមួយក៏យ៉ាងណាទេប៉ុន្តែដឹងថាគឺនៅខាងក្នុងហ្នឹងគឺមាននារីបាទប៉ុន្តែអត់ដឹងថាចំនួននារីចំនួនប្រមាណអ្នកហើយបរិះប្រមាណអ្នកហើយនឹងបាត់ល្មើសហ្នឹងគឺមានអ្វីជាក់ស្ដែងនៅខាងក្នុងនឹងខ្លះនោះទេបាទឥឡូវនេះកំពុងតែយកចូលទៅខាងក្នុងហើយសម្រាប់រថយន្តបាទសភាពជាក់ស្ដែងបាទកំពុងតែប្រកបមានការមានបាននៅតាមបណ្ដោយផ្លូវរថភ្លើងនឹងតែម្ដងបាទនេះគឺផ្លូវរថភ្លើងបើយើងមកពីខាងប៉ុស្តិ៍កាបទី2បាទមកទិសខាងលិចមករហូតមកងាកមើលខាងស្ដាំដៃបាទឆ្លងបន្លាយមកគឺត្រង់ចំណុចហ្នឹងហើយបាទនៅខាងស្ដាំដៃ នៅក្នុងពលិឋាននេះបង្កប់អ្វីខ្លះនោះទេគឺកម្លាំងមនុស្សប្រឆាំងការពារចិនដូនិកជនចុះបង្ក្រាបនៅទីតាំងកន្លែងនេះ ដាក់មនុស្សចូលទៅខាងក្នុងហ្នឹងហើយឬមួយក៏សម្ភារៈអីអីខ្លះចឹងណាបាទហើយក្នុងការពាក់ព័ន្ធនឹងករណីលើនេះ តិចនៃការសហការ បាទ ជាមួយនឹង គាត់ថាគឺកម្លាំងយុទ្ធឋានបាទខាងការជួញដូរមនុស្សនិងការពារនីតិជន រួមទាំង បាទដែលការចុះមកទីតាំង ការ លើហ្នឹង ធ្វើការបង្ក្រាបប្រតិបត្តិការ បាទហើយនៅក្នុងការឆ្មក់និងការបង្ក្រាបនេះយើងអត់ទាន់ដឹងថាតើមាននារីចំនួនប្រមាណអ្នកនោះទេដែលនៅខាងក្នុងណាបាទហើយគ្រប់អាយុឬមួយក៏មិនគ្រប់អាយុប្រមាណហើយមានការជួញដូរអីខ្លះឬមួយក៏មានការបត់ល្មើសអ្វីខ្លះនៅខាងក្នុងនោះឲ្យពិតប្រាកដឲ្យច្បាស់100%ណាបាទឥឡូវនេះកំពុងតែយកចូលទៅខាងក្នុងហើយបាទច្រើនរថយន្តមែនតើបាទនេះរថយន្តទី2ហើយនេះគឺរថយន្តទី3បាទប្រើសិតតែរថយន្តសាំយ៉ុងបាទដើម្បីធ្វើការចូលទៅដឹកបាទនារីនារីដែលនៅខាងក្នុងហ្នឹងហើយមិនដឹងថាមានភ្ញៀវឬមួយក៏អត់ទេដូចខ្ញុំបញ្ជាក់អញ្ចឹងណាបាទនៅក្នុងការខាត់នេះគឺអត់ទាន់ដឹងថាតើមានភ្ញៀវជាប់នៅខាងក្នុងហាងហ្នឹងដែរឬមួយក៏យ៉ាងណានោះទេហើយសម្រាប់បទល្មើសយើងមិនដឹងថាតើមានការជួញដូរនីតិជនហើយផ្លូវភេទឬមួយក៏យ៉ាងម៉េចបាទមានប្រមាណអីប្រមាណក្នុងការចុះស៊ើបនេះរហូតទៅដល់មានការឈានការបាទចុះឆ្មក់បង្ក្រាបបាទទីតាំងហាងខាងលើហ្នឹង បាទឥឡូវនេះយើងឃើញថាកម្លាំងយុវឋានកំពុងតែធ្វើការពាត់ខ្សែបាទមិនឲ្យនរណាម្នាក់បាទចូលទៅខាងក្នុងដោយមិនមានទួនាទីនៅក្នុងការចុះទៅផ្ដិតរូបភាពនៅខាងក្នុងនេះទេបាទកំពុងតែពាត់ខ្សែបាទនៅខាងមុខតែម្ដងណាហើយនៅខាងក្នុងនេះគឺមានរថយន្តចំនួន4គ្រឿងបាទដែលចូលទៅនេះគឺប្រភេទរថយន្តសាំយ៉ុងដែលត្រៀមនឹងការដឹកមនុស្សឬមួយក៏សម្ភារៈអ្វីផ្សេងផ្សេងទៀតដើម្បីយកទៅស្នងការបាទដើម្បីត្រួតពិនិត្យបាទជុំវិញពាក់ព័ន្ធនឹងករណីខាងលើដែលឈ្មោះឆ្មក់ចុះបាទបង្ក្រាបបាទទីតាំងខាង